ព្រះច័ន្ទរះតែឯងអត់គូប៉ុន្តែនៅតែជាព្រះច័ន្ទដែលមានរស្មីបំភ្លឺលោកនោះយើងមានគូឬអត់មិនទាន់ប្រកាសថាបានសុខសំខាន់នៅត្រង់មើលឃើញតម្លៃនៃជីវិតរបស់ខ្លួនមិនមែនរងចាំទុកឲ្យអ្នកណាមកឃើញឡើយដូច្នេះទើបបានសុខពិតជីវិតរុងរឿងដោយព្រះច័ន្ទផុតចាកពពកអរុនសួស្តីតម្លៃជីវិតសេចក្តីសុខពិតនៅចិត្តបង្កើយព្រោះថាការពិតស្ថិតក្នុងចិត្តហើយមិនកើតទុកឡើយនេះហើយក្តីសុខយើងមិនអាចធ្វើឲ្យមនុស្សទាំងអស់ពេញចិត្តប៉ុន្តែបានធ្វើឲ្យអ្នកដែលយើងស្រឡាញ់និងអ្នកដែលស្រឡាញ់យើងបានសុខប៉ុណ្ណឹងគឺល្អជាទីបំផុតហើយជាពិសេសចេះថែរក្សាខ្លួនឯងឲ្យស្ថិតនៅក្នុងការងារល្អប្រពៃប្រះចាក់ទោសជាការងារដែលមានតម្លៃបើដឹងថាខ្លួនជាទីស្រឡាញ់នៃខ្លួនឯងក្បីប្រឹងប្រែងរក្សាខ្លួនឯងឲ្យបានល្អក៏មិនចាំបាច់ខ្វល់ខ្វាយអង្វរក៏ទៀមទារោគអ្នកណាគោរពស្រឡាញ់ដែរនេះជាជំហរនៃសេចក្តីសុខជីវិតកំពុងតែដើរផ្លូវត្រូវកំណត់ទិសដៅនៃជីវិតឲ្យបានល្អពុទ្ធបរិស័ទត្រូវចងជីវិតភ្ជាប់ទៅនឹងភាពអស់ដង្គត់នៃសេចក្តីទុក្ខសោកដែលជាទិសដៅដូច្នេះទើបជីវិតមិនរសេមរសាមជំពាក់វគ្គវិញជាមួយនឹងវត្ថុបុគ្គលទាំងសម្បូរទៅដោយគុណធម៌ដែលជាកម្លាំងក្នុងការដើរផ្លូវដូចជាខន្តិពលៈវិរិយពលៈជាដើមទៀតផង។